Con báo con tiền. Ai ta vui vậy người ta phi ra đây là chọn đây là thời làm tới và đây là bên vì là cái đi và là cố nơi đi đây ไปเรียนรู้พร้อมด้วยไปจะนั่งก้อยบ่อนแล้วโอเคก็อีกนะมาเต้าเต้าเลยไปกันไปมันมาไงนะคือยังไงអត់ទេមូរីមូរីរៀបចំបានល្អអូរៀបចំបានល្អណាស្អាតណាស់តារាហ្មងចំណាន់ផ្កាយព្រឹកកាអូខេនេះសល់តែមួយទេឯងចង់ញ៉ាំអីអីសំដីផ្អែមដែរខ្ញុំក៏អត់លឺឆ្អែតបាត់ហ្នឹងខ្ញុំយូរមានតម្លៃខ្លាំងណាស់ហើយស្អាតខ្ញុំចូលទៅស្អីយកម្រះព្រៅទេមានមានយ៉ាងអូខេហើយរចនាចេះទឹកត្រីគេដែរចាខាងស្វីហីកូនខ្មែរដែរไปออสกอนไฟ even her ตะเนะกูนขมายนั่นอ่ะគេញាត់ចៃទៅវាយនំនោះថ្ងៃទៅនិយាយពេកចឹងឃើញឃើញកូនចិត្តដាក់កំណត់បុកហេរឡោមកទៀតទៀតទៀតគាត់ទៅអញ្ចឹងដែរបងមានដំណឹងហ្នឹងអាផ្ទះយើងបងឆេះទៅអាឡានលុតលឿនមកដល់តតថ្លៃឥឡូវប្រហែលម្លេះអុយតតថ្លៃមិនផ្ទះនេះបងឆេះតែមកដល់អ្នកគៀនបាត់ចាប់បាត់ក្រៅអ្នកគៀនអ្នកគៀនទាំងចាប់នឹងពោយើដើម្បីទុកអូទុកទៀតបងអាចអត់ឆេះនឹងឆេះទៅឆេះអស់អានឹងសោចោលហ្នឹងវាឈូលេតអានឹងអានឹងជួយមនុស្សទៅខាងភ័យខ្លាចឆេះដល់វាហៅឲ្យគាត់ឲ្យគេនឹងចិត្តអូសត្វតាកំពូលកំពូលតារាកំពូលប្រាជ្ញកំពូលតារានេះមកគូអូវ៉ាវនៅសល់តែ2នៅទេសល់តែ2ណែបុរាណណាបុរាណណា3ហ្នឹងនៅស្រុកខ្មែរ1ហ្នឹងគេឯងគិតឯងគិតនៅនេះអូអញ្ចឹងហ៎ហើយម្ដាយឪពុករបស់អាណែត2ទៀតហ្មង